ទេសនាកជនជាទីស្នេហាកម្មវិធីព័ត៌មានថ្ងៃនេះរួមមានតំណាងជាអាចគណៈកម្មាធិការបែបបទកម្មវិធីបាល់ថ្នាក់យុទ្ធសាស្ត្រអភិវឌ្ឍកម្លាំងសេដ្ឋកិច្ចស្តាប់មហាភិបគួរតែបដិញ្ញាចាត់ជាងទៀតក្នុងការឃ្លាំមើលកប៉ាល់នេសាទ ភាពសប្បាយរីករាយព្រោះបានចេះអសរទេសនិកជនជាទីមេត្រីក្នុងសន្និបាតមជ្ឈិមលើកទី8កន្លងហើយគណៈប្រតិបត្តិការមជ្ឈិមបានធ្វើការពិនិត្យអធិសនីមនិងប្រគល់ឲ្យកិរិយាល័យនយោបាយឆាប់ពិនិត្យនិងសម្រេចចិត្តបែងបទគណៈប្រតិបត្តិការមជ្ឈិមបកសម្រាប់អនតិកាល 2026ដែលបានបញ្ចូលក្នុងការបែងបាត់យោបល់ជាច្រើនវាតម្លែកខ្ពស់ចំពោះការជ្រើសរើសដោយមកចាត់របស់មជ្ឈិមក្នុងការងារនេះហើយចាត់ទុកថានេះជាការចាប់ផ្ដើមសំខាន់ដើម្បីត្រៀមបំរុងឲ្យមហាសន្និបាតលើកទី14របស់បក ខ្លែងការបិទសន្និបាតគណៈប្រតិបត្តិការមជ្ឈិមបកលើកទី8នីតិកាលទី13លោកអគ្គលេខាបកងឿមហ៊ូត្រង់បញ្ជាក់ថាដូចជាពេលកន្លងហើយពុំមែនយើងធ្វើការបែងបោះតែមួយលើកគឺរួចរាល់នោះទេមានច្រើនជំហានណាស់យោងតាមការប្រែប្រួលនៃស្ថានភាពជាក់ស្ដែងអាចនៅមានការផ្លាស់ប្ដូរទើបជាជំហានទី1ទេចាប់ផ្ដើមពីការរកឃើញរហូតដល់ការឧទ្ទេសនាមរួចត្រូវពិនិត្យតាមរយៈការសាកល្បងជាក់ស្ដែង ពេលនោះទើបធ្វើការងារសមាជិកពេលនេះមិនទាន់ធ្វើការងារសមាជិកទេនេះជាការបែងបត់បណ្ឌិតថាយើងជម្រើសជាជំហានជំហានដើម្បីបន្តបណ្ដាលបំពាក់បំពន់ហើយត្រូវឆ្លងកាត់ការសាកល្បងទៀតចូលប៉ុមែនពេលបានជួលក្នុងការបែងបត់ហើយយល់ថាថ្ងៃក្រោយខ្លួនមុខតែនឹងបានកាន់ក្នុងមុខតំណែងណាមួយនោះទេមិនទាន់ទេពេលតាមដានព័ត៌មានពីសន្និបាតកម្មាភិបាលបកជននិងប្រជាជន វាតម្លៃខ្ពស់ចំពោះគោលការណ៍បែងបត់កម្មាភិបាលលើកនេះពិសេសគឺការបើកសំខាន់គុណភាពសមាជិកចូលរួមក្នុងការបែងបត់លោកអគ្គលេខាបកមានប្រសាសន៍ច្រើនដូចនេះខ្ញុំយល់ថាសំខាន់ណាស់កម្មាភិបាលក៏ជាមនុស្សដែរខ្ញុំយល់ថាការបែងបត់កម្មាភិបាលជាជំហានដំបូងសំខាន់ប៉ុន្តែសំខាន់បំផុតគឺសមាមិត្តដែលបានបែងបត់នោះស័ក្តិសមឬអត់មានលទ្ធដំបំពាក់បំពន់ដើម្បីសម្រេចតាមគោលបំណងរបស់បកនិងប្រជាជនឬអត់ ពេលបំរុងឈានដល់មហាសន្និបាតការជ្រើសរើសកម្មាភិបាលក៏ត្រូវតែពិនិត្យមកវិញដែរបណ្ដាកម្មាភិបាលស្នូលរបស់បកប្រព័ន្ធភូមិភាគទាំងឡាយគឺទាំងថ្នាក់មជ្ឈិមប្រសិនបើឃើញថាមិនគ្រប់លក្ខណៈមានចតចម្ពាក់ចំណុចណាមួយគឺត្រូវតែជំរុញចេញពីការបែងបត់ជាបន្ទាន់ពេលកសាងកម្មវិធីបែងបត់កម្មាភិបាលដោយចិត្តស្និទ្ធប្រជាធិបតេយ្យសត្យានុមត្តមិនលំអៀងមិនគិតតែប្រយោជន៍ខ្លួន បកចំហដំឡាភៀបមានរចនាសម្ព័ន្ធសមាសភៀបសំស្របគឺជាមូលដ្ឋានដើម្បីបណ្ដុះបណ្ដាលកម្មាភិបាលត្រៀមបំរុងសមាជិកសម្រាប់អនាគតថ្មីប៉ុន្តែយុបល់ជាច្រើនស្របមតិខ្ពស់ចំពោះទស្សនៈតាមដានពិនិត្យឃ្លាំមើលចំពោះកម្មាភិបាលដែលបានបញ្ចូលក្នុងការបែងបត់ដូចនេះទើបជម្រើសបានសមាជិកសាកសមបំផុតចន់ហ្នឹងគឺដែលដឹងពីការជ្រើសសមាជិកទៅបណ្ដុះបណ្ដាលទៅប្រឡងធ្វើការតាមដាន ឲ្យទៅរៀនបទពិសោធន៍ដោយម្ដេចហើយជ្រើសបញ្ចូលក្នុងបបប្រហែតជាសមាជិកមជ្ឈិមពី200រូបនាពេលខាងមុខកុំឲ្យមានការជ្រើសខុសមនុស្សនេះក៏ជាកត្តាមួយដើម្បីបណ្ដាសមាមិត្តដែលបានជ្រើសចូលក្នុងការបែកបត់ដើម្បីខិតខំលត់ដំនិងឆ្លងកាត់ការសាកល្បងប្រសិនបើគ្រប់លក្ខណៈនឹងបានឧទ្ទេសនាមជាបន្តចូលក្នុងមហាសន្និបាតនិងជាឱកាសដើម្បីយើងជ្រើសរើសសមាមិត្តទាំងឡាយតាមរយៈនៃដំណើរការជាក់ស្ដែង ដើម្បីជំរុញនិងមិនគ្រប់លទ្ធភាពពិសេសគឺអ្នកគ្មានប្រជាប្រិយភាពនិងមានបំពេញនេះជាជំហានមួយក្នុងការបែងបត់កម្មាភិបាលការបែងបត់កម្មាភិបាលនៅឋានៈណាក៏សំខាន់ដែរប៉ុន្តែចំពោះកម្មាភិបាលឋានៈយុទ្ធសាស្ត្រតែងតែសំខាន់និងពិសេសអ្នកជាច្រើនសង្ឃឹមថាដោយការត្រៀមបំរុងមកចាត់មិនធ្វើប្រកាសជានឹងជ្រើសបានកម្មាភិបាលគ្រប់កម្រិតវិជាគ្រប់សិលធម៌និងមានចិត្តប្រាជ្ញាស្មោះដើម្បីរាប់រងបន្ទុកសំខាន់របស់ប្រទេសជាតិ កាលពីពេលថ្មីៗនេះស្ថាប័នឆ្នាំក្នុងទូទាំងប្រទេសត្រូវបានមជ្ឈិមសមាគមកសិករវៀតណាមសង្កេតសរសើរនៅរដ្ឋធានីហាណូយ
ភាពជោគជ័យនិងការរួមចំណែកទាំងឡាយរបស់សហការណ៍ក្នុងការបង្កើតការងាររុស្ស៊ីបង្កើនជីវភាពរស់នៅរបស់ប្រជាជននៅជនបទឬមួយការសាងខ្សែសង្វាក់ចលសម្ព័ន្ធក្នុងផលិតកម្មគឺជាសក្ខីភាពសអខេនថាការអភិវឌ្ឍសេដ្ឋកិច្ចសមភាពក្នុងវិស័យកសិកម្ម បំផុសចលនាប្រមាណ6នឹងដូរដីស្រែតាំងពីបីឆ្នាំមុនដើម្បីជំរុញទម្រង់កសិកម្មបច្ចេកវិទ្យាទំនើបដូច្នេះហើយទើបខ្ញុំក៏ប្រាថ្នាក្នុងចិត្តថាត្រូវតែធ្វើចំការមួយដែរលោកប្រធានគណៈកម្មាធិការប្រជាជាតិស្រុកគាត់មកមើលឃើញថាយើងធ្វើបានល្អអាចអភិវឌ្ឍបានគាត់និយាយថាការពិតបងគ្មានលុយមែនតែបងមានក្រដាស់ដីយកទៅបញ្ចាំទៅ ផ្ដាំពីក្រដាស់ដីដែលគាត់ខ្ចីនោះអ្នកស្រីគួយប្រមូលផ្ដុំអារម្មណ៍ធ្វើការដើម្បីអនុវត្តនៅក្តីប្រាថ្នារបស់ខ្លួនក្រោយពីប្រមួយឆ្នាំបង្កើតសហករណ៍បានបង្កើតការងារធ្វើអុយពលកដល់15នាក់មួយខែមួយខែចំនួនជាង100លានដងចំនួនតែងតែស្ថិរភាពគឺអាស្រ័យសហករណ៍កសាងបានពីរោងចក្រតាមខ្នាតកំណត់របស់ជប៉ុនផលិតបន្លែតាមទិសសេរីរាំង វប្បកម្មបានចរន្តរដូវឧទាហរណ៍យើងដាំខាងក្រៅបានតែ3-4ឬ5រដូវមួយឆ្នាំប៉ុន្តែខ្ញុំដាំក្នុងនឹងមួយឆ្នាំបានដល់2រដូវព្រោះខ្ញុំម្ចាស់ការផលិតចុះមិនមែនជួងតាមអាកាសធាតុទើបផលិតនោះទេសហករណ៍គួយគួយគឺជាសហករណ៍មួយក្នុងចំណោម61សហករណ៍ទើបតែបានមិនឈឹមសមាគមកសិករវៀតណាមថ្ងៃសរសើរជាសហករណ៍ឆ្នាំទូទាំងប្រទេសនេះគឺជាសកម្មភាពរួមចំណែកខ្សែភាយលើកទឹកចិត្តកសិករឲ្យចូលរួមក្នុងសមាជិកភាពសេដ្ឋកិច្
lắng ôi dựng nhóm giang khăn khá đâm bay ôi dựng nhóm phá lật thú bước ở chiều và cam tay là ôi chiêng hay các nhóm không bằng sai thế bàn cam màu vị thi là ôi được chứ này đó là mượt phiếp rồi bỏ dựng nhóm nơi xui giang dạ mà cùng cả giải có chặt tăng lực đậm bùng cứ ngay xa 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 hạ có miền ở thần này giang thông nuôi chia cầm lắng chết xâm rạp ôi phù mì phía tăng lái khuyên thà miền đầm lái bì cách xa hạ ca viên mềm mến trầm tay mê lê bột nụ tê cứ trở tay mê lê quân tiệt phòng thu ôi chết xa đang cố đại tăng lái bì xa cái đây xâm rạch chất lê mập hay rộ bạc bạc dưỡng đó là các bằng cân bật sát tập hiếp sẽ thay cây xung mơ hạ phiếp khăn ông sát thân là cả thầm ấy dạ mà cùng cả giải có tu tiên bật tế cho là ná ôi bằng cách bàn chất bay bòn bà bay rồi xa hạ có nâng bà hẹp bì bòn cổng xa hạ cả chấm đốt mặt chung riêng rõ chân nắm rõ bà xa hạ có nì mùi nì mùi xâm ra chiêng bằng cực biếp bàm bòn liệt đồng ní cư chìa tù lệch bàn xong ai khởi thà phá lợi đời chú mùi khả nía có sáng bàn đà tùm rộng sẽ thay cây xung mơ hạ phiếp nâng chìa tư đa chê rập hiếp xâm rạp đọc bòn chôn hợp bọt miền áp rộng bì bà lạc tập hòn rõ bà ăn cập hiệp ai chì vào cam Việt Nam bà đã lựa lợp xa bà đề chạy cam electronic Amazon khăn ông bùi chạm cản lòng xâm rạp ơi át tế thị chân lơ sạc ở lộ ní chìa bò đề miền bì Amazon Global Church Việt Nam tam Amazon tôi chia tới ổn đập hiệp ông bì sẽ tự cách nâng ca xa lạc bòn tàng lại rồi bà khuyên sẽ tự cách tìm xa nâng bà đề chạy cam tu tiên sạc ở lộ đầm lấy mì hòa rộng rộng bóng ổng cập hiệp ở chiếc vật cầm Việt Nam để lựa tầm nính lớp xa bên trị cầm Amazon bàn cần lăng hàng sắp hiệp rồi chậm nuốn có đôi chí cần xe sắp hiệp rồi ẩm bị đầy cù và chậm bán Việt Nam công phong tài lập bày lập ánh đôi chí mà chạm mặt đó phô lật rộng bóng ảnh xí nâng bị phục lốt hỏi có chiếc nệm phục công rộng bóng bên trị cầm electronic lơ xa con lốt phong này mà cả đàm mì chia đầm nạp ưu xa hạ cạm từ hút cột bầm non, rơm chấm nái bằng cân bạc chìm nôn oi bạc chì chôn, nâng ca bì bạc rì thàn. Mộ đò bê ní, tu đang bạc tích, miên mập phì bầm buôn khai, đam đam, mạc ca đà mìa, đòi phí tế đê sở rộp bạc hai, mập phì buôn hạch ta bầm bục đâm chân, nợ đầm bần, tay bác nâng tay nguyên, bà rì mạng đập hoa xâm rạch bạc hai, bầm buôn bòn tôn cổ rộp sở rộp mùi chân nam. ปัจจุบันดําเนินการผลิตผลมักกาดามีเลิศพิภพโลกกันแต่เกินเลิงพีกอดอชนําปีปอนมาไพปรัมตีพซาเตรกาประเฮลปีร้อยมาไพตอนสโนลประหะประเฮลหนึ่งปรับไปร้อยห้าสับกรอบสตรอสักการณุปลสําหรับปุงริกการนอมมักกาดามีเจ้งเตอร์ตีพซาจุบันกรีแคนตะบงจันอเมริกฮอลลองอาลามองเนจรันนา วิสัยผลมักกาดามีรับไปยืนนาเมียงกับนักจรันนะ đôi chìa càng nghĩa chứ này để bọn chúng bọn nơi xa mạnh phá lạc tập hợp bọn tuôn xâm bộ bài hai cô nộp hiếp bọn tuôn khu vụ cả ra bình đúc tiếp xa chẳng nay phá lạc tập hợp bọn tuôn bàn bổng rị khoa lẽ khả nạ bọn rừng kìa âm bi chân tạc ca cô nộp chứa bài xâm đá ứ lợt tự chất nâng tế tiếng ca cho rụng bọn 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 chí chân nâng ăn cập hiếp ai chì vật cảm video ai mạc kè đề mì rì chèm rành
ចរន្តឆ្នាំកន្លងនៅតាមតំបន់សំខាន់ការងារកែច្នៃកាន់តែបានផ្លាស់ប្តូរជួយបង្កើនតម្លៃផលិតផលនេះ ស្រុកកបាងជាភូមិសាស្ត្រដែលមានផ្ទៃដីដាំម៉ាកាដាមៀច្រើនបំផុតនៅខេត្តយ៉ាឡៃដោយមានជាង2,800ហិកតា ដោយគប់បំណងចង់សម្ព័ន្ធតំបន់ដាំសពថ្ងៃមានមួយភៃមូលដ្ឋានអង្គភាពឆ្នៃក្របម៉ាកាដាមៀបានដាក់ចូលឡដំណើរការទទួលទិញផលិតផលឲ្យមានមីងមូលដ្ឋានរបស់យើងខ្ញុំមានម៉ាស៊ីនឆ្អើរមួយគ្រឿងក្រោយពីទិញក្របមកហើយយើងដាក់ចូលក្នុងម៉ាស៊ីននោះឆ្អើរ70ពីរម៉ោងដើម្បីគ្រប់គ្រងក្នុងឃ្លាំងត្រជាក់អាស្រ័យកម្មវិធីអូកូទើបខ្ញុំចូលរួមបានផ្សាយណាត់កសិផល ព្រមទាំងកម្មវិធីប្រណិតផលរបស់តំបន់ទីក្រុងធំៗគឺពួកខ្ញុំផ្សារភ្ជាប់បានច្រើនឆ្នាំកន្លងលំដងក៏ជាខេត្តដាំដើមម៉ាកាដាមៀចម្បងនៅភូមិសាស្ត្រតេងវៀងផងដែរដោយផ្ទៃដីជាង5000ហិកតាអាស្រ័យបង្កើតបានខ្សែសង្វាក់ផលិតផ្សារភ្ជាប់នឹងឆ្នៃទៅប្រជាជនជាច្រើនគ្រួសារមានចំនួន2រាប់សិបដល់រាប់រយលានដុំមួយហិកតាមួយឆ្នាំ សព្ទខេតលំដងអភិវឌ្ឍព្រមព្រមគ្នាបង្គួរទាំងពូជទាំងបច្ចកទេសវប្បកម្មនិងរອບទាំងការឆ្នៃពិសេសខេតបានកំណត់ទិសទម្រង់ដាំម៉ាកាដាមៀមួយចំនួនឲ្យអភិវឌ្ឍតាមទិសកសិកម្មសរីរាង្គបណ្ដាខេតតែងវៀងមានកំណត់ទិសថានឹងបន្តពង្រីកផ្ទៃដីដាំម៉ាកាដាមៀប៉ុន្តែផលិតត្រូវតែផ្សារភ្ជាប់ជាមួយឆ្នៃចំណាយផ្ដើមពីនោះទៅធានាដំណាំប្រកបដោយនិរន្តរភាពនៅមុខប្រចាំនៃខ្ពស់ឲ្យមានមីងកសិករ ក្រុមអធិការកិច្ចរបស់គណៈកម្មាធិការអឺរ៉ុបអឺសេមានរយៈពេល8ថ្ងៃធ្វើអធិការកិច្ចជាស្ដែងស្ដីពីស្ថានភាពប្រឆាំងទាញយកផលខុសច្បាប់មិនរីការមិនតាមការកំណត់ឬហៅកាត់ថា EUU នៅខេត្តបារីយុងតាវនិងបណ្ឌិតក្រុមការងារបានសរុបសេចក្តីបណ្ដោះអាសន្ន ក្រៅពីការកសង្គួលនៃការខិតខំកែប្រែស្ថានភាពនេសាទ EUU ក៏ទាមទារឲ្យវៀតណាមតាំងតែជាងទៀតក្នុងការគ្រប់គ្រងកប៉ាល់នេសាទដើម្បីឈ្មោះដល់ការបញ្ចប់នៅកប៉ាល់នេសាទបំពេញក្នុងពេលក្រុមការងារធ្វើការនៅខេត្តបារីវងតោក្រុមការងារអឺសេបានរកឃើញ8ករណីកប៉ាល់មិនគូសសញ្ញាមិនភ្ជាប់តាមលេខចុះឈ្មោះនេសាទកំពុងតែឈប់ជាប់នៅកំពង់ផែទាំងភ្លឹក រកឃើញកប៉ាល់គ្មានអាជ្ញាប័ណ្ណទាញយកចលផលនៅតែធ្វើសកម្មភាពលើសមុទ្រតាមរយៈ VMS ប៉ុន្តែកងកម្លាំងមានសមត្ថកិច្ចរបស់ភូមិភាគមិនត្រួតពិនិត្យក្រុមការងារអឺសេបានសង្កត់ធ្ងន់ថាវៀតណាមគួរតែបង្កើនការងារតាមដានឃ្លាំមើលនិងត្រួតពិនិត្យចំពោះកប៉ាល់3គ្មាន បច្ចុប្បន្នទូទាំងប្រទេសមានប្រហែល16,600ម៉ឺនប្រាំមួយខែទៀតទាមទារឲ្យភូមិភាគនីមួយៗត្រូវតែមានភារកិច្ចបង្កើនលទ្ធភាពឃ្លាំមើល ទួយគីវាក់សេរីវិបាកមិនចេញទោះបីជាការវិនិច្ឆ័យបទបំពេញរដ្ឋបាលបានផ្សព្វផ្សាយខ្លាំងក្លាជាងសកម្មជាងក្តីប៉ុន្តែមានភូមិភាគខ្លះពេលដាក់កំណត់ហេតុបំពេញគឺដាក់កំណត់ហេតុនៅរឿងរ៉ាវកើតឡើងមិនត្រូវនឹងភាពជាក់ស្ដែងដើម្បីបន្ថយកម្រិតពិន័យយើងខ្ញុំទទួលសេចក្តីសរុបចុងក្រោយរបស់អឺសេនិងមានរបាយការណ៍ហើយផ្សព្វផ្សាយយ៉ាងខ្លាំងក្លា ព្រោះយើងកំពុងតែមានភាពវិជ្ជមានបើសិនជាយើងធូររលុងទៀតគឺត្រូវធ្វើឡើងពីដើមហើយត្រូវបង់ពេលច្រើនបង់កម្លាំងច្រើននិងបង់ថវិកាច្រើនសម្រាប់ការបង្ការប្រឆាំង EOU ក្រុមការងារអឺសេក៏ក្រើនរំលឹកឲ្យវៀតណាមត្រូវតែមានវិធានការចាត់ការមឹងម៉ាត់ចំពោះអង្គការបុគ្គលនៅភូមិភាគដែលមិនទាន់ធ្វើសម្រេចភារកិច្ចបានប្រគល់ជូន ព្រមទាំងអនុវត្តមឹងម៉ាត់សេចក្តីកំណត់អំពី VMS ចុះឈ្មោះផ្ដល់អាជ្ញាប័ណ្ណគូសញ្ញាកប៉ាល់នេសាទអនុវត្តគម្រោងការលេខ 5 ក្នុងកម្មវិធីកូនអោជាតិអភិវឌ្ឍសេដ្ឋកិច្ចសង្គមតំបន់ជនជាតិភាគតិចនិងតំបន់ភ្នំដំណាក់កាល 2021-2025 ខែសីហាឆ្នាំ2023គណៈកម្មាធិការប្រជាជនស្រុកជីតូមខេត្តអាងយ៉ាងបានសហការជាមួយវិស័យអប់រំចាត់តាំងបើកថ្នាក់បំបត្តិ អនុការកម្មឲ្យមានមានខ្មែរក្រោយពេលចូលរៀនហើយប្រជាជនជាច្រើនមានចិត្តត្រេកអរព្រោះអាចសរសេរនិងអានអក្សរបានខ្លួនឯងតាមរយៈការចលនាមានមានមីងខ្មែរចិត្ត300នាក់តាំងពីអាយុ15ឆ្នាំដល់60ឆ្នាំមិនទាន់ចេះអក្សររស់នៅប្រភេទឃុំទីរួមស្រុកលើភូមិសាស្ត្រស្រុកត្រីតុងបានចុះឈ្មោះជូរៀន ក្នុងរយៈពេល5ខែសិក្ខាកាមបានបង្ហាត់បង្រៀននៅបំណិនសារវ័នអំពីស្ដាប់និយាយអាននិងសរសេរអក្សរនិងរបៀបគិតលេខប្រហាក់ប្រហែលនឹងកម្មវិធីថ្នាក់ទី1
ក្រៅពីនោះគ្រូបង្រៀនជនជាតិខ្មែរជាច្រើននៅតាមសាលាបឋមសិក្សាលើភូមិសាស្រុកក៏បានស្ម័គ្រចិត្តទទួលបន្ទុកថ្នាក់រៀនក្នុងគោលបំណងបង្ហាត់បង្រៀនអក្សរឲ្យមានមីងដោយមានប្រសិទ្ធភាពជាង ដោយថាស្ម័គ្រចិត្តបងរៀនអោយបជាជនខ្មែរយើងអោយចេះអសរចេះសោតចេះសញ្ញេសូមអរគុណថ្នាក់លើដល់ឱកាសអោយបជាជនបានរៀនតិចសូមអរគុណបាទថ្មីត្បិតតែវាចាស់មុំមានញឹកនឹងការងារគ្រួសារក្តីប៉ុន្តែអ្នកស្រីតែងតែឆ្លៀតពេលទៅរៀនយ៉ាងទៀងទាត់ដោយស្មារតីរៀនសូត្រអោយបានត្រឹមត្រូវដោយមួយរយៈពេលខ្លីប៉ុណ្ណោះមានមីងអ្នកណាក៏សប្បាយចិត្តដែរព្រោះចេះអានចេះសរសេរភាសាវៀត បាទយើងមិនចេះអសវៀតណាមណាតែយើងបាក់ដើរផ្លូវណាតែនិយាយទៅចង់ទៅទឹកភ្នែកបតោចិត្តណាព្រោះយើងពីដំបើកក្រហមតរក្រយើងវាពិបាកគ្រួសារយើងវាគ្មានអីមិនដឹងតារៀនរបៀបម៉េចណាមួយដកគ្លឿទៅរៀនទៅពិបាកហើយណាមួយក្នុងតែក៏បាក់ បានរៀនជិងអណាបានគ្រូបង្រៀនយាយចឹងកាត់បង្រៀនឆាប់យល់ដែរកាត់បង្រៀនមកខើបមកខើបមកកាត់ជិងណាកាត់មិនមែនបង្រៀនបញ្ញើទេយើងចេះវៀតណាមហើយយើងចេះអក្សរទៀតស្រួលស្រួលដើរផ្លូវយើងចាញ់តាណាយើងមើលតែអក្សរយើងដឹងបាច់សួរគេយើងចេះអក្សរទាំងអស់ដូចគ្នាជឹងមិនថាក្មេងមិនថាចាស់ យើងចេះសញ្ញាឈ្មោះយើងចេះឡើងមើលផ្លូវទៅណាមកណាអញ្ចឹងខ្ញុំត្រេកអរអគុណយ៉ាងដែរបាទដោយការយកចិត្តទុកដាក់កើតគួររបស់ប៉រតនិងគណៈផ្នែកភូមិភាគរួមជាមួយការជំនួយដោយអស់ពីចិត្តរបស់លោកគ្រូអ្នកគ្រូជឿជាក់ថាក្រោយពីថ្នាក់រៀននេះអសរនឹងនាំមកនៅផលប្រយោជន៍និងភាពសប្បាយរីករាយច្រើនក្នុងជីវភាពរស់នៅឲ្យមានមី កម្មវិធីព័ត៌មានពេលនេះចប់តែប៉ុណ្ណេះសូមថ្លែងអំណរគុណចំពោះការយកចិត្តទុកដាក់ទស្សនាពីសំណាក់ទស្សនិកជនគ្រប់មជ្ឈដ្ឋាន